បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូនអត្ថបទព័ត៌មានបាទថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាផ្ទុះការចាប់អារម្មណ៍បាទយ៉ាងខ្លាំងក្រោយពីឃើញទឹមរដ្ឋានិងលោកអឹមសធាស្លៀកឈុតមួយនេះបាទធ្វើឲ្យមហាជនលន់មាត់បាទគ្រប់គ្នាថាបាទប្រិមិត្តគឺជាឈុតមួយដែលប្លែកទៀតហើយ បានហាជួនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីម្សិលមិញនេះថ្ងៃទី23ខែកញ្ញាបាទឆ្នាំ2020គេប្រទះឃើញតារាសម្ដែងនិងបង្ហាញម៉ូដពីឌួងគឺកញ្ញាទឹមរដ្ឋានិងលោកអឹមសធាបានធ្វើឲ្យអ្នកគាំទ្រក៏ដូចជាប្រិមិត្តទូទៅនៅក្នុងបណ្ដាញសង្គមបាទ Facebook ជាច្រើនផងដែរបាទផ្ទុះការចាប់អារម្មណ៍នៅមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីឃើញសម្លៀកបំពាក់មួយឈុតនេះ រដ្ឋតែពិសេសថែមទៀតនោះអ្នកទាំងពីរពូកែបាលេងទឹកមុខកាចនិងស្លៀកបាពាក់បុរាណនេះមើលទៅស័ក្តិសមបាទខ្លាំងណាស់ទឹមរដ្ឋាក៏បានភ្ជាប់សារមួយបានបញ្ជាក់ឲ្យដឹងថាក្រុងឈុតចម្បាំងបាស្វាសជាមួយនឹងលោកបាអឹមសធាម្ដងមើលអស់ប៉ុន្មានក្រោយពីឃើញវីដេអូនេះភ្លាមធ្វើឲ្យហ្វេនហ្វេនជាច្រើន របស់តារាសំដែងបាននឹងបង្ហាញម៉ូដទាំងពីរនេះនាំគ្នាแชร์និងចូលខមមិនភ្លាមថាស្អាតណាស់ប្អូនស្រីបាឈុតក៏ស្អាតអ្នកក្រុងឈុតរត់តែស្អាតបាអូ my god បាអូបា my god បានឹងមានពាក្យបាជាច្រើនទៀតប៉ុន្តែបាពុំអាចលើកយកមកអស់ចំពោះការសរសើរអ្នកទាំងពីរដែលស្លៀកបាឈុតសម្លៀកបំពាក់បុរាណនេះ បាទមើលទៅរឿតតែសំបារកន្លែងទោះគ្មានបាទប្រិមិត្តយើងឃើញថាបាទលោកអឹមសធានិងកិនបាននិងទឹមរដ្ឋាបាទគឺជាតារាសម្ដែងដែលឆ្មាងបាននៅកម្ពុជាយើងមួយរូបដែរបាទថ្ងៃនេះផងដែរឃើញមានការបាទផ្ទុះការចាប់អារម្មណ៍បាទនៅក្រុងនៅឈុតសម្លៀកបំពាក់មួយបាទដល់ប្លែកបាទគឺជាឈុតបាទអ្នកចំបាំងបាទគឺស្វាសបាទពេលស្លៀកទៅបាទគឺស័ក្តិសមមែនតែន បាទជាពិសេសនឹងគឺចម្ពោះបាការលេងទឹកមុខរបស់អ្នកទាំងពីរណាប្រិមិត្តបាទមើលទៅគឺកាចបាមុតល្អតែម្ដងបាទទាំងទឹកមុខនេះហើយដែលធ្វើឲ្យប្រិមិត្តមហាជនជាច្រើនបាទមានការចាប់អារម្មណ៍បាទជាពិសេសរូបសម្រស់របស់បាទលោកអឹមសុធាបាទទាំងសាច់ដុំបាទធំធំបាទស័ក្តិសមជាអ្នកបាទក្រងនៅឈុតបុរាណនេះតែម្ដងបាទអ្នកយើងគឹមរដ្ឋាបាទគឺស័ក្តិសមដែរ បាទក៏ជាស័ក្តិសមដែរបាទចំពោះរៀងរបស់អ្នកនាងនឹងទឹកមុខណាប្រិមិត្តគឺមើលទៅគឺកាចសមជាអ្នកចម្បាំងបាទតែម្ដងបាទចឹងអត្ថបទព័ត៌មានខ្លីនេះក៏សូមបញ្ចប់បាទត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាប